ប្រកួតចំនួន37ដងឈ្នះ31ដងចាញ់4ដងនិងស្មើ2ដងក្នុងនោះធ្លាប់ធ្វើដៃគូឲ្យសន្លប់ចំនួន14ដងមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិគ្រូបង្ហាត់លោកធុនសុភាលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីខេត្តកំពង់ឆ្នាំងតាញ់មករាចំនួន60ដងឈ្នះ45ដងចាញ់13ដងនិងស្មើ2ដងក្នុងនោះធ្លាប់ព្រួយដៃគូឲ្យសន្លប់ចំនួន5ដងមកពីក្លឹបប្រដាល់វ៉ាន់ឆៃស៊ីឈូតគ្រូបង្ហាត់លោកភូវ៉ាន់ឆៃស៊ីឈូតលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីទីក្រុងវៀងចន្ទប្រទេសឡាវផ្លាងឈូតបាទស្វាគមន៍សម្រាប់ការប្រកួតគូអន្តរជាតិទី1ទឹកទី1មង្គលការមង្គលការម៉ែតាញ់មករាគុណឡាវឡាឈុនជើងក្រោមរបស់មករាតតឆ្វេងសងបាទស្ដាំអធិស្ស្រ័យមករាឆ្វេងឆក់ស្ដាំរបស់មករាធាក់ចេញធាក់ចេញអត់ចេញទេមករាអត់ចេញបាទចំហរៀងរើពិតជាមករាតែសម្បទានអំណោយផលមែនទេសម្រាប់តាញ់មករាឆក់ស្ដាំល្អមែនទេកណ្ដឹកដៃគ្មានស្រមោលចេញមកពុបពុបលឿនដូចមើលសុភាតែមើលសុភាឲ្យតាញ់មករាតាញ់មករាគាត់មានផ្លែច្រើនជាងមើលសុភាគាត់ផ្លែធ្ងន់តែតាញ់មករាផ្លែធ្ងន់ហើយគ្រប់ស្នៀតទាំងកណ្ដាប់ដៃទាំងកែងទាំងជើងទាំងចង្គង់ទាំងការចាប់គឺមានមួយសេតតែម្ដងជើងក្រោមតិចតិចក្រោមត្នោមសម្លឹងសម្លវែងក្រោមតែប្រហែលរវែងលើក៏គ្រោះថ្នាក់ដូចគ្នាតែមករាបញ្ញារាបញ្ឆោតតិចតិចមួយមុតធ្វើពីរណែឆក់ស្ដាំពីរដៃថែមធ្វើជើងក្រោមមួយទៀតរបស់មករាបតាញ់មករាពីមុនហ៊ុនមករាតែមកភាសាពិតប្រកបតាមអត្តសញ្ញាណអត្តសញ្ញាណរបស់បានទៀតតាញ់មករាគាត់ស្ដាមរបស់ឡាងឈុនអ្នកចេញរបស់ឡាងឈុនអត់ខ្វល់ជាមួយនឹងការធាក់ក្នុងវាយរបស់តាញ់មករាទេសម្រាប់ឡាងឈុនតែចិនទល់ក្រោមអត់ប្រសិទ្ធភាពតែឆក់ស្ដាំខាងឆ្វេងរបស់មករាធាក់ស្ដាំចេញជើងសិនធាក់មួយទៀតញឹមនៅស្រស់ហើយឡើយធាក់ទៅមុខម្ដងមើលធាក់ក្រងខ្លួនសើចទេអត់ធាក់សើចឈប់ឲ្យសើចបាទដើរស្ដាំបាទឆ្វេងពុកកែងរបស់មករាកែងរបស់មករាកែងរបស់មករាបាទលេងសើចមិនបានទេក្បាច់គុណមិនមែនមិនមែនបាទកំ្លែងទេគ្រោះថ្នាក់អូខេបាទអល្អល្អល្អបាទសម្រាប់បាទប្រាំងជន់គាត់មកក្បាលមករាម្ចាស់បងពិតជាល្អមែនតាខ្ញុំលេងសើចហើយបាត់ឆ្វេងរបស់ឡាងជុនធាក់ចេញរបស់មករាធាក់ចេញរបស់មករាពុកកែងឆ្វេងអត់ដល់គង្គងរបស់ឡាងជុនលោកមករារៀងកសលអន្តរកម្មមកកណ្ដាលទាំងវៀនកណ្ដាលលោកូស្រាពីប្រខេតលូចូលូចូកែងរបស់មករាតាលរបស់មករាទាត់ឆ្វេងកែងស្ដាំគង្គងឆ្វេងកែងស្ដាំរបស់មករាជង្គង់របស់ខាងជនចប់ទឹកទី1ចប់ទឹកទី1បាទសម្រាប់អរគុណដល់ក្រុមហ៊ុនជីអរគុណដល់សមាគមឡានម៉ូតូដេស្តុនអរគុណដល់តាក់ទ័រចន្ទាទស្សនកម្មប្រកួតជាបន្តទឹកទី2គុណខ្មែរតាញ់មករាគុណឡាវឡាងឈុនរំចូលតិចធាក់ចេញតិចរបស់មករាតតរបស់ឡាងឈុនបោះឆ្វេងបាទមករាទៀះដួលអត់ទួលទេដោយសារចមោនៅបានជុកបានក្រៃជីចាក់ជើងចាក់ជើងតតស្ដាប់ខត់បាទរបស់មករាតាញ់មករាគុណខ្មែរគុណឡាវឡាងឈុនធាក់ចេញរបស់មករាលួតចូលទាស់មុខទាស់មុខធ្វើការចាក់ជង្គង់ឆ្វេងកែងស្ដាំលួតចូលមករាបោះស្ដាំមួយទៀតជង្គង់របស់មករាកែងរបស់មករាបាទឡាងជុនដាក់ចូលវាយសងចាក់ជង្គង់មករាទាស់ខ្លួនអត់ខ្លួនធាក់ចេញរបស់ឡាងជុនលើកខំទៅរបស់មករាបាត់កែង
បុតកែងបុតកែងឆ្លាក់មួយទៀតបាទរាប់ជាលើកទី1ក្នុងទឹកទី2 4 5 6 7 8មិនអីទេអាចប្រកួតទៀតបានរត់ចូលដូរក្បាច់គាត់ដាក់ចន្ទក្រោនរបស់ផ្លាំងជុនដើរស្ដាំគុំវិញរបស់មករាបោចាក់គុំទាញចាក់គុំរបស់មករាចន្ទរបស់ផ្លាំងជុនកែងរបស់មករាចន្ទមករាបោដោះដៃអូបដៃចេញដើរស្ដាំរបស់ផ្លាំងជុនគាត់ដាំចំកកលោកអាយកាលែងរាប់ហើយរ៉ាដូជាមួយនឹងកណ្ដាប់ដៃដៃដល់ព្រៃមុខមករាបន្តិចតែជើងរមះមករាដល់កករបស់ផ្លាំងជុនមុនបាទពិតជាល្អណាស់បាទល្អណាស់បាទសម្រាប់ចាញ់មករាបាទរាប់តែកណ្ដាសុំសរសើរបងអូនចាញ់មករាល្អមែនទេនេះជាការរាប់ជាលើកទី1បបេះកែងបន្តម្ដងរាប់ជាលើកទី1លើកទី2នេះដូរកណ្ដាប់ដៃគ្នាដៃទៅជើងដល់កាលខ្ញុំត្រឡប់យ៉ាងដូចគ្នាមែនទេបាទតាបែបហ្នឹងហើយបាទគ្រោះថ្នាក់ណាស់បាទតាមរយៈការផ្ដួលដៃគូឲ្យសន្លប់នៅក្នុងទឹកទី2ជ័យជំនះបានទៅលើបង្គោលក្រហមតាញ់មករាអបអសាទរ